ងអស់គ្នានេះខ្ញុំណាលីនថ្ងៃនេះខ្ញុំមានប្រធានបទមួយដែលស្ដីអំពីអ៊ីនធឺណិតប្រើប្រាស់បានបទនៃការសិក្សាអ្នកទាំងអស់គ្នាបានដឹងហើយថាសប្ដាហ៍នេះមនុស្សមួយចំនួនជុំវិញពិភពលោកគឺប្រើប្រាស់អ៊ីនធឺណិតដើម្បីជួយសម្រាប់សម្រួលការងារមួយចំនួនដូចជាការសិក្សាការធ្វើពាណិជ្ជកម្មនិងទំនាក់ទំនងទៅកាន់ពិភពលោកសំខាន់ឲ្យទទួលយើងជាប្រើប្រាស់វាឲ្យចំគោលដៅនៅពេលនេះពួកយើងនឹងបတ်សម្ភាសន៍មួយដែលចាំបង្ហាញទៅកាន់អ្នកទាំងអស់គ្នាចង់នឹងថាវីដេអូនេះនិយាយអំពីអ្វីក៏ទៅតាមដានទស្សនាទាំងអស់គ្នាសួស្តីអឡៃណាអងកំពុងទៅធ្វើអីដែរអពួកយើងកំពុងតែធ្វើហាត់ជុំគ្នាបងអូហើយឆាននោះយ៉ាទីម៉ានឯអូនឆាននោះពួកយើងទី12ហីទី12ហើយមិញនឹងបងខលអូនអូចាអូឡាកំពុងទៅធ្វើអីគេដែរអពួកយើងកំពុងតែអរីសឺ ච් លំហាត់បន្ថែមអញ្ចឹងណាតាមអ៊ីនធឺណិតចែតាមអ៊ីនធឺណិតអូនយកជើងឯងពីអ៊ីនធឺណិតបាទយកឲ្យបងគូសំដែរហើយតើអ៊ីនធឺណិតនឹងជួយសម្រួលឯខ្លះដល់ការសិក្សារបស់អូនអឺនិយាយទៅតាមអ៊ីនធឺណិតនឹងវាជួយសម្រួលដល់ការសិក្សាខ្ញុំច្រើនដែរនិយាយទៅវាស្រួលត្រង់ថាពួកខ្ញុំអាចរៀននៅផ្ទះបានដោយខ្លួនឯងដោយមិនចាំបាច់ទៅរៀនដល់សាលាអីបងអត់ដូចជាពួកសិស្សច្បងមុនអញ្ចឹងគឺថាគាត់ពិបាកគាត់ត្រូវតែងើបពីយប់អញ្ចឹងត្រូវតែទៅចាប់កន្លែងដើម្បីរៀនអញ្ចឹងណាតែលុបឥឡូវនេះគឺថាប្រព័ន្ធអ៊ីនធឺណិតវាបើកទូលំទូលាយខ្លាំងមែនតើក៏តែបងឯងដឹងអញ្ចឹងពេលខ្លះអញ្ចឹងទៅអើយដូចជាលោកគ្រូអ្នកគ្រូអញ្ចឹងគាត់ទំនេរពីការបង្រៀនរបស់គាត់អញ្ចឹងគាត់អាចមកធ្វើជាវីដេអូ live វីដេអូអញ្ចឹងដើម្បីឲ្យពួកសិស្សគ្នាខ្ញុំទី12អញ្ចឹងបានអើយមើលអញ្ចឹងទៅធ្វើលំហាត់តាមឬមួយក៏ដោះស្រាយសម្ភារៈអីតាមអញ្ចឹងណាហើយអញ្ចឹងអរគុណណាអូនបងចាបងអូនប្រឡងជួបទាំងអស់គ្នាបានតែល្អណាចាបងអរគុណបាយបាយបន្តពីដំណើរទស្សនាវីដេអូនេះហើយអ្នកទាំងអស់គ្នាមានចំណាប់អារម្មណ៍យ៉ាងណាដែរអូយើងនឹងមានវីដេអូមួយទៀតដើម្បីបង្ហាញអ្នកទាំងអស់គ្នាកុំឲ្យខាតពេលវេលាយូរទៅតាមដានទស្សនាទាំងអស់គ្នាយាយហងៃណាយាយមានប្រើអ៊ីនធឺណិតអត់យាយប្រើតាចៅប៉ុន្តែយាយឲ្យចៅនេះបើកឲ្យលោកទេស្មាណាឃើញស្មាណឹងសំដៅមិនដូចយាយប្រើរបយោទេរបយោវាអខានចង់ប្រើទៅស្រីប៉ោះស្រីអីទៅវាអត់ត្រូវឲ្យប្រើឲ្យជឿនទៅអស់ថ្មអត់ទៅប្រើចៅទៅទិញវាអត់ទៅអខានខំបានស្ដាប់លោកទេមិនដូចឥឡូវហ្នឹងគេប្រើអ៊ីនធឺណិតធួណាចៅអើយចង់ឃើញលោកស្មាណាបានស្មាណឹងចង់ស្ដាប់លោកទេនៅណាមកករីណាអីយើងមើលប្រើអ៊ីនធឺណិតទៅឃើញលោកភ្លាមហើយការរៀនរបស់ក្មេងឥឡូវបើធៀបជាមួយនឹងការនិយាយរៀនកាលពីមុនហ្នឹងខុសផ្លាច់គ្នាមិនខ្លះខុសឆ្ងាយណាចៅអើយក្មេងឥឡូវគេអ៊ីនធឺណិតគេស្រួលណាស់គេរៀនតទៅយប់ក៏បានដែរហើយជំនាន់យាយរៀនទៅអស់ព្រេងអស់អីទៅខានអខានទៅអត់បានរៀនទៀតតែក្មេងឥឡូវគេប្រើអ៊ីនធឺណិតហ្នឹងស្រួលណាស់មកយើងស្មានណាក៏បានដែរសូមអរគុណសម្រាប់ការតាមដានទស្សនារបស់អ្នកទាំងអស់គ្នាសូមជម្រាបលាបាយបាយ